ស្ថាបនិកគណៈបះបេះដូងជាតិឋាននឹងចូលតុលាការកំពូលតាមការអញ្ជើញសាលាធរនឹងប្រកាសក្តីសំណុំឬព្រះសង្ឃលួនសវាតពីបទសែបសន្ធិវៈនៅថ្ងៃទី23ខែធ្នូបទវិភាគលោកហ៊ុនសែនរិះគន់អាមេរិកគាំទ្រអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិតែមិនរិះគន់ចិនគឺជាចេតនាបំបិតបំបាំងប្រវត្តិសាស្ត្រសហគមន៍ដីធ្លីរំលឹកពីភាពអយុត្តិធម៌នៅគ្រាតវ៉ារោគដំណោះស្រាយដីធ្លីតែត្រូវអាជ្ញាធរធ្វើបាបនិងចាប់ដាក់គុករួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកលោកកញ្ញាជាទីមេត្រីស្លាធោបាត់ដំបងក្រុងប្រកាសសាដីកាសំណុំរឿងរបស់ព្រះសង្ឃលួនសវាតនៅថ្ងៃទី23ខែធ្នូខាងមុខក្រោយបញ្ចប់សវនាការនៅថ្ងៃទី8ខែធ្នូនេះសំណុំរឿងនេះពាក់ព័ន្ធនឹងការកាត់ទោសកម្មាំងមុខរបស់ស្លាដំបងខេត្តសៀមរាបថាព្រះអង្គបានប្រព្រឹត្តអំពើសែបសន្ធិវៈនិងបរិហាកេរជាសាធារណៈមន្ត្រីសិទ្ធិមនុស្សរំពឹងថាតុលាការជាន់ខ្ពស់មួយនេះនឹងសម្រេចក្តីនេះដោយឯករាជ្យបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការយារីកាជុំវិញព័ត៌មាននេះសាវនាការសំណុំរឿងប្រះពិខោលួនសវាតនៅសាលាធរបាត់ដំបងនេះធ្វើឡើងដោយកម្បាំងមុខនិងអសាធរណៈដោយមានការចូលរួមពីភាគីដើមអណ្ដឹងនិងមេធាវីតំណាងរបស់ព្រះអង្គមេធាវីការពារក្តីឲ្យប្រះពិខោលួនសវាតលោកមឿនសវណ្ណថ្លែងថាលោកមិនអាចផ្ដល់ព័ត៌មានលម្អិតអំពីសាវនាការនេះបានទេព្រោះជាសាវនាការអសាធរណៈប៉ុន្តែលោកឲ្យដឹងថាភាគីដើមបណ្ដឹងបានសម្រេចដកពាក្យបណ្ដឹងវិញហើយលោកបានស្នើសុំឲ្យក្រុមប្រឹក្សាជំនុំជម្រះទម្លាក់ចោលបទចោទប្រកាន់លើកូនក្តីរបស់លោកគាត់សូមបញ្ចប់សំណុំរឿងរបស់គាត់ប៉ុណ្ណឹងអញ្ចឹងការបណ្ដឹងទាមទារអីផ្សេងផ្សេងរបស់គាត់ហ្នឹងគឺជាដើមដល់រដ្ឋបាលវិនិច្ឆ័យគាត់សូមដកពាក្យបណ្ដឹងហើយព្រឹកមិញហ្នឹងជាសំខាន់ចាំយើងទុកឲ្យតុលាការគាត់ពិនិត្យពិចារណាសម្រេចទៅចាំទៀតទៅសិនចុះតុលាការខេត្តសៀមរាបកាលពីដើមខែមីនាកន្លងទៅបានសម្រេចផ្ដន្ទាទោសកម្បាំងមុខព្រះអង្គលួនសវ៉ាតដាក់ពន្ធនាគារចំនួន7ឆ្នាំនិងពិន័យជាប្រាក់ចំនួន5លានរៀលពីបទរំលោភសេពសន្ធិវៈនិងបទបរិហាកេរ្តិ៍ជាសាធារណៈប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីអំឡុងឆ្នាំ2016និងនៅខេត្តសៀមរាបកាលពីខែឧសភាឆ្នាំ2020សាលក្រមដដាលបានបង្កប់ឲ្យចាប់ឃុំព្រះកាយព្រះអង្គនិងឲ្យព្រះអង្គបង់សំណងជំងឺចិត្តដល់ភាគីដើមបណ្ដឹងចំនួន50លានរៀលឬជាង 12,000 ដុល្លារដល់ភាគីដើមបណ្ដឹងព្រមទាំងរបស់វត្ថុចាប់យកជាច្រើនមុខក្នុងនោះរួមមានទាំងរថយន្តមួយគ្រឿងផងដែរមន្ត្រីសិទ្ធិមនុស្សជាតិនិងអន្តរជាតិចាត់ទុកសំណុំរឿងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយចំពោះព្រះអង្គលួនសវ៉ាតដែលតែងតែសកម្មក្នុងកិច្ចការជួយសង្គមក្រោយពីតុលាការចេញដីកាបង្គាប់ចាប់ព្រះកាយព្រះអង្គលួនសវ៉ាតបានភៀសព្រះកាយសំសិទ្ធិច្រកកោននៅប្រទេសស្វីសមិទ្ធិវអាស៊ីសេរីមិនអាចតែកតងភាគីដើមបណ្ដឹងដើម្បីសួរអំពីមូលហេតុនៃការដកបណ្ដឹងវិញនេះបានទេនៅថ្ងៃទី8ធ្នូក្តីក្តាំប្រឆាំងនឹងបដិជនលួនសវ៉ាតនេះកើតមានឡើងបន្ទាប់ពីសារសន្ទនាស្នេហាមួយចំនួនត្រូវបានគេផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook កាលពីអំឡុងខែមិថុនាឆ្នាំ2020អំឡុងពេលនោះប៉ូលីសបានចោះឆែកឆេរផ្ទះសាច់ញាតិរបស់ព្រះអង្គនិងសួរចម្លើយស្ត្រី4នាក់ជាបងប្អូននិងម្ដាយដែលត្រូវបានចាប់ប្រកាន់ក្នុងវីដេអូហើយកសាងសំណុំរឿងបញ្ជូនទៅតុលាការទោះជាយ៉ាងណាប្រមាណខែក្រោយមកកាសែត The New York Times ដ៏ល្បីរបស់សហរដ្ឋអាមេរិកបានចេញផ្សាយអត្ថបទស៊ើបអង្កេតមួយដោយបង្ហាញថាមន្ត្រីនៃអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីគឺជាអ្នកបង្កើតនិងបង្ហោះសារជាវីដេអូសម្លេងកាត់តទាំងនោះទៅលើបណ្ដាញសង្គមរីឯបដិជនលួនសវ៉ាត់វិញព្រះអង្គមានឋានៈដឹកការថានេះជាការចោទប្រកាន់ដោយអយុត្តិធម៌ពាក់ព័ន្ធនឹងរឿងនយោបាយនិងជាការបដិសេធរឿងដើម្បីធ្វើទុកបុកម្នេញលើព្រះអង្គដែលជាអ្នកធ្វើការផ្នែកសិទ្ធិមនុស្សវិទ្យុអាស៊ីសេរីបានព្យាយាមទាក់ទងព្រះភិក្ខុលួនសវ៉ាត់ដើម្បីសុំព្រឹត្តកម្មពីព្រះអង្គជុំវិញដំណើររឿងក្តីនៅសាលាឧទ្ធរណ៍បាត់ដំបងប៉ុន្តែមិនទទួលបានការឆ្លើយតបនោះទេគិតត្រឹមម៉ោងផ្សាយនេះចំណែកឯអគ្គលេខាធិការនឹងជាអ្នកនាំពាក្យសាលាឧទ្ធរណ៍បាត់ដំបងអ្នកស្រីទៀងសម្បូរវិញអ្នកស្រីមានប្រសាសន៍ថាសេចក្តីសម្រេចយ៉ាងណានោះគឺជាឆន្ទានុសិទ្ធិរបស់ក្រុមប្រឹក្សាជំនុំជម្រះដែលនឹងប្រកាសសាលដីកានៅថ្ងៃទី23ធ្នូខាងមុខដែលនោះគឺការពិភាក្សារបស់ក្រុមប្រឹក្សានឹងការសម្រេចតាមទិដ្ឋភាពច្បាប់តាមមេត្រាច្បាប់ច្បាស់លាស់ខ្ញុំមិនអាចទៅជាជុំបានទេជុំវិញនឹងរឿងនេះអ្នកសម្រាប់សម្រួលគម្រោងការពារសេរីភាពមូលដ្ឋាននៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCIJ លោករស់សារ៉ាត់សង្កេតឃើញថាតុលាការហាក់មិនមានភស្តុតាងរឿងមមដើម្បីដាក់បន្ទុកលើព្រះអង្គលួនសវ័ននោះទេ
ក្រៅពីសារសម្លេងដែលត្រូវបានគេផ្សព្វផ្សាយនៅលើបណ្ដាញសង្គមលោកស្នើដល់ស្លាវធរបាត់ដំបងពិនិត្យករណីនេះឲ្យបានម៉ត់ចត់និងផ្ដល់យុត្តិធម៌ដល់ព្រះអង្គវិញព្រះអង្គលន់សវត្តខ្ញុំគិតថាក៏មិនខុសពីសកម្មជនសិទ្ធិមនុស្សផ្សេងៗទៀតដែរពួកគាត់នឹងធ្វើការដើម្បីសង្គមដើម្បីប្រយោជន៍ប្រទេសជាតិដើម្បីប្រយោជន៍រួមរបស់ខ្មែរទេតែបើយើងត្រូវទទួលបានការធ្វើទុកបុកម្នេញតាមប្រព័ន្ធតឡាការតាមអីហ្នឹងអញ្ចឹងយើងធំថាតឡាការនឹងផ្ដល់យុត្តិធម៌សម្រាប់ព្រះអង្គលន់សវត្តហើយក៏ដូចជាសកម្មជនផ្សេងៗទៀតដែរគាត់កំពុងតែមានករណីក្តីក្តាមនៅតឡាការអីហ្នឹងប្រតិជនលួនសវត្តគឺជាសកម្មជនសង្គមដ៏លេចធ្លោមួយអង្គនិងជាអ្នកការពារសិទ្ធិមនុស្សដែលត្រូវបានគេទទួលស្គាល់ជាអន្តរជាតិព្រះអង្គធ្លាប់ទទួលបានពានរង្វាន់ជាអ្នកការពារសិទ្ធិមនុស្សអន្តរជាតិពីប្រទេសស្វីសទោះជាយ៉ាងណាអង្គការសិទ្ធិមនុស្សលីកាដូក៏សម្គាល់ក្នុងរបាយការណ៍ចេញផ្សាយកាលពីខែធ្នូថាព្រះអង្គលួនសវត្តបានក្លាយជាគោលដៅនៃការគម្រាមកំហែងពីគណបកកណ្ដាលអំណាចអង្គការដដាល់គូបញ្ជាក់ថាអ្វីដែលកំពុងតែកើតឡើងនេះគឺជាយុទ្ធនាការបំផិតបំភ័យនឹងមូលបង្កាច់លើអ្នកការពារសិទ្ធិមនុស្សដោយមិនត្រឹមត្រូវអង្គការលីកាដូលើកឡើងទៀតថាយុទ្ធនាការមូលបង្កាច់នេះមានគោលបំណងធ្វើឲ្យខូចកិត្តិយសរបស់ព្រះអង្គលន់សវត្តដែលជាអ្នកតែងតែទាមទារឲ្យអាជ្ញាធររដ្ឋាភិបាលទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សដែលអាជ្ញាធរបានប្រព្រឹត្តជាមួយគ្នានេះអង្គការលីកាដូសង្កេតស្ដាយជាខ្លាំងដែលអាជ្ញាធរកម្ពុជាបន្តបង្ក្រាបលើភាពសកម្មនិយមផ្នែកសិទ្ធិមនុស្សដោយមិនលើកលែងសូម្បីតែប្រសង់ខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសិសរ័យពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនគណៈបកប្រឆាំងវិញម្ដងបាទសមាជិកគណៈបកសង្គ្រោះជាតិម្នាក់គឺលោកទុំប៊ុនថនសុកចិត្តវល់ត្រឡប់ពីប្រទេសថៃមកកម្ពុជាវិញបាទទោះបីជាដឹងថាត្រូវជាប់ពន្ធនាគារក៏ដោយបាទលោកបានសម្រេចចិត្តយ៉ាងដូច្នេះគឺដើម្បីបានរស់នៅជួបជុំក្រុមគ្រួសារនិងបដិញ្ញាទៀមទាឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបាទមិត្តភ័ក្ដិនិងប្រពន្ធរបស់លោកទុំមន្តថនសោកស្ដាយចំពោះការចាប់ខ្លួនលោកកាលពីចុងខែកញ្ញាព្រោះលោកទុំមន្តថនមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយបាទលោកដានៀននឹងបានស្ដាប់សេចក្ដីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលក្រោយទៀតបាទសូមអរគុណបាទពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 វិញម្ដងបាទមេរោគ COVID-19 បំផ្លែងថ្មីឈ្មោះ Omicron ដែលពិភពលោកកំពុងតែព្រួយបារម្ភនោះឥឡូវនេះបានឆ្លងរាលដាលដល់50ប្រទេសហើយរួមទាំងប្រទេសជាច្រើននៅជិតខាងប្រទេសកម្ពុជាផងបាទនៅក្នុងពេលជាមួយគ្នានេះប្រទេសជាច្រើននៅតែរក្សាទុកបំរាមដែលហាមអ្នកធ្វើដំណើរពីប្រទេសចំនួន10នៅទ្វីបអាហ្វ្រិកដែលជាប្រភពនៃមេរោគនេះបាទក៏ប៉ុន្តែប្រទេសកម្ពុជាបានដកបំរាមនេះក្រោយដាក់បានមួយសប្តាហ៍បាទសូមលោករនាងរងចាំស្ដាប់បទសម្ភាសស្ដាប់សេចក្ដីរាយការណ៍ផ្ទាល់របស់អ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអេស៊ីសេរីគឺលោកមូនដារ៉េតដែលលោកនឹងអត្ថាធិប្បាយអំពីការវិវត្តចុងក្រោយនៃស្ថានភាពមេរោគបំផ្លាញថ្មីអូមីក្រុងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតបាទសូមអរគុណបាទងាកមកបញ្ហាចំនួនដីធ្លីវិញម្ដងបាទតំណាងសហគមន៍ដីធ្លីរំលឹកឡើងវិញពីភាពអយុត្តិធម៌និងឈឺចាប់នៅគ្រាដែលពួកគាត់បាននាំគ្នាតវ៉ាទាមទាររកដំណោះស្រាយវិបត្តិដីធ្លីតែត្រូវអាជ្ញាធរបានវាយធ្វើបាបពួកគាត់និងចាប់ពួកគាត់ដាក់ពន្ធនាគារបាទប្រជាសហគមន៍ទាំងនោះនៅតែរំពឹងថាការតស៊ូរបស់ពួកគាត់នឹងទទួលបានដំណោះស្រាយប្រកបដោយយុត្តិធម៌និងតម្លាភាពនៅថ្ងៃណាមួយជាមិនខានបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ជុំវិញព័ត៌មាននេះរាជសហគមន៍ដីធ្លីរនខេតកោះកុងត្បូងឃ្មុំនិងខេតកណ្ដាលប្រកាសចំហថានឹងស៊ូស្លាប់បន្តទាមទាររកដំណោះស្រាយដីធ្លីពីអាជ្ញាធររដ្ឋាភិបាលបើទោះបីរងការគំរាមកំហែងការរឹតបន្តឹងអំពើហិង្សានិងការចាប់ដាក់គុកតាមប្រព័ន្ធតុលាការពីសំណាក់អាជ្ញាធរពាក់ព័ន្ធនិងអ្នកមានអំណាចយ៉ាងណាក្ដីពួកគេលើកឡើងនេះក្នុងកម្មវិធីសន្និសីទសហគមន៍ថ្នាក់ជាតិក្រោមប្រធានបទការចូលរួមរបស់សាធារណជននិងប្រព័ន្ធផ្សព្វផ្សាយអំពីបញ្ហាដីធ្លីនិងស្ថានភាពសហគមន៍កសិករដីធ្លីដែលប្រកបធ្វើឡើងតាមបណ្ដាញសង្គមវីដេអូ Zoom ហើយមានអ្នកចូលរួមប្រមាណ 1,000 នាក់ធ្វើឡើងនៅព្រឹកថ្ងៃទី8ខែធ្នូចាស់ក្រុមអង្គការសង្គមស៊ីវិលដែលចូលរួមកម្មវិធីនេះរួមមានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបណ្ដាញយុវជនកម្ពុជានិងសហគមន៍ដីធ្លីតាមបណ្ដាខេត្តនានាជាដើម
តំណាងសហគមន៍ដីធ្លីរស់នៅខេត្តត្បូងឃ្មុំម្នាក់ដែលត្រូវអាជ្ញាធរដឹងទៅតុលាការចាប់ដាក់គុក2ឆ្នាំដោយសារតែការតវ៉ាទាមទារដំណោះស្រាយដីធ្លីគឺលោកសែមសាងដែលទើបតែបានចេញពីពន្ធនាគារបានជាង1ខែនោះថ្លែងនៅក្នុងកម្មវិធីថាកន្លងមកក្រុមប្រជាពលរដ្ឋរាប់រយនាក់បានងើបតវ៉ាទាមទារដំណោះស្រាយដីធ្លីទៅអាជ្ញាធរមូលដ្ឋាននៅខេត្តត្បូងឃ្មុំរហូតដល់ថ្នាក់ជាតិ70ឆ្នាំមកហើយប៉ុន្តែគ្មានអាជ្ញាធរណាដោះស្រាយនោះឡើយលោកបន្តថាជារឿយៗអាជ្ញាធរតែងតែគម្រាមកំហែងវាធ្វើបាបនិងចាប់ខ្លួនបរិវត្តឆ្លុតត្រង់ជាច្រើនអ្នកដាក់គុកទៀតផងលោកសោកស្ដាយក្នុងពេលដែលលោកកំពុងជាប់ពន្ធនាគារកាលពីខែសីហាកន្លងទៅសមត្ថកិច្ចចម្រុះយោធានិងប្រជាការពារភូមិរាប់រយនាក់បានដើរគម្រាមបរិវត្តនិងវាធ្វើបាបប្រជាសហគមន៍មិនអោយតវ៉ាការពារដីសហគមន៍ស្រែប្រាំងជាង 1,000 ហិកតាហើយដែលក្រុមហ៊ុនចិនឈ្មោះ Hamin Event Investment រំលោភយកទាំងស្រុងគឺសោកស្ដាយជាងគេគឺបាត់បង់ដីដែលធ្លាប់អាស្រ័យផលពីដូនពីតាមកនេះគឺខ្ញុំសោកស្ដាយមែនទែនដោយសារឥឡូវនេះប្រជាពលរដ្ឋដែលគាត់មានកូនមកគ្រួសារ2នាក់3នាក់ដែលត្រូវរៀនថ្នាក់7ថ្នាក់8អីជាដើមអញ្ចឹងពេលហ្នឹងគឺកូនគាត់គ្រួសារគាត់បាត់បង់ទាំងអស់ព្រោះឥឡូវនេះចំណាក់ស្រុកទៅធ្វើការសំណង់តាមភ្នំពេញថ្មីជាដើមតាមប្រវត្តិជាដើមនៅព្រំដែនថៃជាដើមទៅចំការជែកនៅខាងកាចេះខាងស្រុកឈ្នួលជាដើមរីឯតំណាងសហគមន៍ដីធ្លីខេត្តកោះកុងលោកស្រីផាងយើងរៀបរាប់តាំងតឹកផ្នែកថាក្រុមបរិវត្តដែលមានចំនួនដីធ្លីតែងតែធ្វើដំណើរមកដាក់ញត្តិនៅឯរាជធានីភ្នំពេញក៏ប៉ុន្តែត្រូវបានសមត្ថកិច្ចចម្រុះនិងប្រជាការពារភូមិជាស្រាអ្នកវាយដំធ្វើបាបបំណងគំរាមកំហែងមិនអោយតវ៉ាលោកស្រីបន្ថែមថាក្រុមបរិវត្តបានបាត់បង់ដីធ្លីប្រឈមនឹងបញ្ហាច្រើនទាំងផ្លូវកាយនិងផ្លូវចិត្តជាអត្តពលអាក្រក់ដល់រំកូនកូនឈានដល់ការបោះបង់ការសិក្សាចាលោកស្រីអំពីនាវអាជ្ញាធររដ្ឋាភិបាលបញ្ឈប់ការលាបពណ៌ពួកគាត់ទៅជារឿងនយោបាយនៅគ្រាដែលពួកគាត់តវ៉ាទាមទាររកយុត្តិធម៌វិវាទដីធ្លីតាំងតែមកពីដែលពួកខ្ញុំតវ៉ាគេបាយដំត្រឹមតែឡើងចង់វិកលចរិតទេខ្ញុំមិននិយាយមែនទេទៅឥឡូវនេះគឺមានការពេចខ្លាំងហើយហាក់បីដូចជាឃើញប៉ូលីសទេអមរៀងជួបបញ្ហាភ័យភិតគឺឲ្យចង់បាក់ស្មារតីប៉ុន្តែទៅវិញយ៉ាងណាក៏ដោយចំហរបស់នាងខ្ញុំនៅតែបន្តទៀងទាដើម្បីផ្ដល់យុត្តិធម៌ឲ្យសហគមន៍ឲ្យប្រជាពលរដ្ឋពួកខ្ញុំដែលជាអ្នករងគ្រោះបាត់បង់ដីធ្លីនឹងជាតំណាងសហគមន៍175គ្រួសាររូបនេះក៏ត្រូវបានតុលាការខេត្តកោះកុងចោទប្រកាន់ក្នុងសំណុំរឿងប្រមទ័នក្រោមបទចោទញុះញង់និងបរិហាកេជ្ជសាធារណៈនៅគ្រាដែលលោកស្រីងើបតាវ៉ាទាមទាររកយុត្តិធម៌លោកស្រីផាងយើងបង្ហាញពីភាពអយុត្តិធម៌ចាក់ស្រេះមិនត្រឹមតែគ្មានដំណោះស្រាយដីធ្លីពីសំណាក់អាជ្ញាធររដ្ឋាភិបាលនោះទេរហូតមកដល់ពេលនេះមានបរិវត្តរងគ្រោះដីធ្លីជាច្រើនអ្នកកំពុងជាប់បណ្ដឹងនៅតុលាការចាជុំវិញរឿងនេះអ្នកសម្របសម្រួលគម្រោងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតលើកឡើងក្នុងកម្មវិធីថាអាជ្ញាធររដ្ឋាភិបាលហាក់គ្មានឆន្ទៈច្បាស់លាស់ដោះស្រាយចំនួនដីធ្លីជូនបរិវត្តរងគ្រោះឲ្យបានច្រាសស្រឡះនោះទេប៉ុន្តែផ្ទុយទៅវិញបែរជាអាជ្ញាធរយកប្រព័ន្ធតុលាការចោទប្រកាន់បរិវត្តពីបទញុះញង់ពីបទផ្ដាល់ព័ត៌មានមិនពិតពីបទបរិហាកេរនិងបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃជាដើមលោកថាប្រកាសនេះហើយបានឆ្លុះបញ្ចាំងថាអាជ្ញាធរយកប្រព័ន្ធតុលាការដាក់សម្ពាធសហគមន៍ដីធ្លីនិងបំបិទសេរីភាពនានាមិនឲ្យបរិវត្តតវ៉ាទាមទាររកដំណោះស្រាយគឺថាគាត់បាត់បង់ដីគាត់បាត់បង់មុខរបររបស់គាត់គាត់បាត់បង់ចំណូលរបស់គាត់ព្រោះថ្ងៃគាត់ពឹងផ្អែកទៅលើប៉ុណ្ណឹងហើយតើបើមិនគាត់ឲ្យគាត់នឹងទៅធ្វើការដើម្បីទាមទាររកដំណោះស្រាយធ្វើថាគាត់ធ្វើអីអញ្ចឹងឲ្យគាត់ធ្វើម៉េចជាប្រវត្តិខ្មែរឥឡូវនេះគាត់ណាចំណាក់ប្រុកចិត្ត2លានអ្នកណាអញ្ចឹងតើយើងត្រូវធ្វើម៉េចតើរញច្រានប្រជាប្រវត្តិខ្មែរឲ្យលែងនៅក្នុងស្រុកហើយដើម្បីឲ្យធ្វើការជាកម្មករជាអ្នកស៊ីឈ្នួលគេនៅបរទេសជាឆ្លើយតបរឿងនេះអ្នកនាំពាក្យអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់មានប្រសាសន៍ថារដ្ឋាភិបាលស្វាគមន៍ជានិច្ចចំពោះមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍ចូលរួមសហការកុំឲ្យតែជាគោលការណ៍ជាប់តាក់ទិននឹងរឿងនយោបាយលោកថាក្រុមអង្គការសង្គមស៊ីវិលនិងប្រជាប្រដ្ឋអាចចូលរួមប្រឆាំងទប់ស្កាត់ការរំលោភដីធ្លីនិងដោះស្រាយវិវាទដីធ្លីជាមួយនឹងរដ្ឋាភិបាលតាមរយៈប្រព័ន្ធបណ្ដាញសង្គម Facebook ជាដើមយើងសូមឲ្យគាត់តែសំណូមពរគាត់នឹងឯអាចអនុវត្តបានកុំឲ្យមានជាគោលការណ៍នយោបាយជាគោលការណ៍លើកស
ំណូមពរក្នុងការចូលរួមប្រឆាំងទប់ស្កាត់នៃការរំលោភនឹងឯងក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានរៀបចំកម្មវិធីនេះរយៈពេល2ថ្ងៃជាប់ៗគ្នាគឺនៅថ្ងៃទី7ដល់ថ្ងៃទី8ខែធ្នូដោយផ្តោតសំខាន់ស្នើឲ្យមានយន្តការដោះស្រាយវិវាទដីធ្លីឲ្យច្បាស់លាស់ពីរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធក្រោមប្រធានបទការចូលរួមរបស់សាធារណជននិងប្រព័ន្ធផ្សព្វផ្សាយអំពីបញ្ហាដីធ្លីនិងស្ថានភាពសហគមន៍កសិករដីធ្លីឲ្យនឹងសិទ្ធិកសិករជាដើមលើពីនេះទៀតកម្មវិធីនេះបានអាក់ខានរយៈពេល2ឆ្នាំមកហើយគឺគិតចាប់ពីឆ្នាំ2019និងឆ្នាំ2020ដោយសារតែជំងឺ COVID-19 ប៉ុន្តែពួកគេថាក្រុងនឹងរៀបចំសន្និសីទនេះនៅឆ្នាំក្រោយៗទៀតជារៀងរាល់ឆ្នាំចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានី Washingtonបាទលោកដេនកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងចំនួនដីធ្លីនេះដែរនៅខេត្តកោះកុងឯនោះវិញបាទប្រជាពលរដ្ឋមានចំនួនដីធ្លីជាច្រើនអ្នកបាននាំគ្នាមកប្រមូលផ្ដុំគ្នាជួបជុំនៅខាងមុខតុលាការខេត្តកោះកុងដើម្បីឃ្លាំមើលតុលាការសាកសួរតំណាងរបស់ពួកគាត់គឺអ្នកស្រីផៅយើងនៅព្រឹកថ្ងៃទី8ខែធ្នូនេះបាទកងកម្លាំងសមត្ថកិច្ចជាច្រើនបានមកឃ្លាំមើលប្រជាពលរដ្ឋដែលជួបជុំគ្នានៅខាងមុខតុលាការនោះហើយតាមថែមទាំងបានដាក់បារាសការពីមិនឲ្យប្រជាពលរដ្ឋបានជួបជុំគ្នាដោយសេរីនិងមានការជួបជុំគ្នាដោយច្រើននៅខាងមុខតុលាការនោះផងទេបាទក្រោយពីការសាកសួរមួយរយៈពេលកន្លងមកនោះបាទតុលាការក៏បានអនុញ្ញាតឲ្យអ្នកស្រីផៅយើងដែលជាតំណាងរបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅខេត្តកោះកុងនេះបានត្រឡប់មកផ្ទះវិញជាបន្តអសនសិនបាទយើងខ្ញុំនឹងព្យាយាមតាក់ទងទៅអ្នកស្រីផៅយើងដើម្បីសុំសម្ភារគាត់ផ្ទាល់អំពីរឿងនេះបានដើម្បីបានព័ត៌មានពិស្ដារបន្ថែមទៀតជុំវិញការសាកសួររបស់គាត់នៅតុលាការខេត្តកោះកុងកាលពីព្រឹកបាញ់នោះបាទសូមលោកនាងរងចាំស្ដាប់កិច្ចសម្ភារនេះកុំបីខានបាទសូមអរគុណបាទឥឡូវនេះពាក់ព័ន្ធនឹងស្ថានភាពចុងក្រោយនៃវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាវិញម្ដងបាទអ្នកវិភាគនយោបាយហាងថាសាររបស់លោកសខេងអនុប្រធានគណៈបកកណ្ដាលអំណាចបង្ហាញច្បាស់អំពីការមិនគាំទ្រលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីនោះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះលោកសខេងបានចេញសារជាលើកដំបូងហាក់មិនចាប់អារម្មណ៍ឬគាំទ្រលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីអាណត្តិក្រោយឡើយទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបេក្ខភាពនាយករដ្ឋមន្ត្រីមានច្រើនរូបរួមទាំងកូនប្រុសរបស់លោកសខេងផងក៏ដោយចោះលោកសខេងបានសរសេរនៅក្នុងលិខិតចុះថ្ងៃទី7ធ្នូថាលោកនៅតែគោរពនិងគាំទ្រសេចក្តីសម្រេចរបស់មហាសន្និបាតនិងសន្និបាតរបស់គណបកប្រជាជនកម្ពុជាក្នុងការជ្រើសតាំងលោកហ៊ុនសែនជាប្រធានគណបកប្រជាជនកម្ពុជាជានាយករដ្ឋមន្ត្រីសម្រាប់អាណត្តិនេះនិងអាណត្តិបន្តបន្ទាប់ទៀតលោកសខេងសរសេរបន្ថែមថាចំពោះការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនៅពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាដែលលោកហ៊ុនសែនជាប្រធានលិខិតរបស់លោកសខេងនេះខុសពីមន្ត្រីហែហោមរបស់លោកហ៊ុនសែនដែលចេញញត្តិគាំទ្រលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីជាបន្តបន្ទាប់ក្រោយពីលោកហ៊ុនសែនបានប្រកាសជាសាធារណៈកាលពីសប្តាហ៍មុនលោកសខេងមិនបានលើកឈ្មោះលោកហ៊ុនម៉ាណែតឬគាំទ្រលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់អាណត្តិក្រោយដោយសាររបស់មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចផ្សេងទៀតឡើយតើតើនឹងបញ្ហានេះនិព្វិភាននយោបាយនៅប្រទេសខ្លួននៅក្រៅប្រទេសលោកកំសុកមានប្រសាសន៍ថាសាររបស់លោកសខេងនេះបង្ហាញកាន់តែច្បាស់ថាផ្ទៃក្នុងគណៈបកកណ្ដាលអំណាចកំពុងតែបែកបាក់ហើយក៏មិនទាន់មានការសម្រេចពីផ្ទៃក្នុងបកទាំងស្រុងពីករណីលហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីដែរសាររបស់លោកសខេងបង្ហាញពីការគ្រប់គ្រងលោកហ៊ុនសែនជាបេក្ខជននាយករដ្ឋមន្ត្រីពីគណៈបកប្រជាជនកម្ពុជាដោយគ្មានលក្ខខណ្ឌក៏ប៉ុន្តែសម្រាប់លោកហ៊ុនម៉ាណែតវិញគាត់បង្ហាញអំពីការសម្របសម្រួលក្នុងផ្ទៃក្នុងគណៈបកប្រជាជនជាមុនប្រសិនបើគណៈកម្មការចិនត្រីរបស់គណៈបកប្រជាជនកម្ពុជាសម្រេចបែបណាគាត់ក៏យល់ស្របបែបនោះមានន័យថាករណីហ៊ុនម៉ាណែតជារឿងដែលត្រូវពិភាក្សាផ្ទៃក្នុងជាចាំបាច់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបញ្ជាក់ជាលើកទី2ទៀតនៅក្នុងពិធីសម្ពោធផ្លូវជាតិលេខ11នៅខេត្តព្រៃវែងថាបេក្ខជននាយករដ្ឋមន្ត្រីនោះគឺមានច្រើនក្រៅពីកូនប្រុសរបស់លោកគឺមានកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់កូនប្រុសរបស់ប្រធានប្រសិទ្ធភាពលោកសាយឈុំនិងកូនប្រុសរបស់អនុប្រធានទី1រដ្ឋសភាលោកជាមយៀបជាដើមក៏អាចចូលឈ្មោះក្នុងតំណែងកម្ពុជានេះបានដែរបើសិនជាពួកគេត្រូវបានជ្រើសរើសពីគណៈកម្មការអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជា
Cả này, hôn giá đã xa lạp tế. Vẫn tới hút mà rái có sang cầm hô ấy mùi. Khi mà ai bọn to con trô côn rồi bỏ kêu. Khi ông phê đề kêu bật nơi cầm hô. Đại thua ơi bác bắt bóng phải chưa bây giờ biết đâu thế. À thế, nâng này dây kia chú bác nơi cả lấy đâu. Vẫn tay đời xa tay ca nhung nhung mà đong hơi, mà đong tiết, mà đong hơi, mà đong tiết. Hai chưa phải xe nơi chung bình so khênh. Hôn sản so kênh, hôn sản. Hai men ai chẳng ai vui nà đâu. Xem ta so kênh nên cứ tha. Thấy cái sầm nàng, hôn sản phải cửa. ចំពោះការអះអាងរបស់លោកហ៊ុនសែននេះលោកកឹមសុខបញ្ជាក់ថាទោះបីជាលោកហ៊ុនសែនប្រកាសឈ្មោះកូនរបស់មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចដទៃទៀតអាចចូលឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីក្តីតែគេអាចដឹងរួចទៅហើយថាលោកចង់ផ្ទេរអំណាចជានាយករដ្ឋមន្ត្រីនេះឲ្យកូនរបស់លោកលោកបន្តថាផែនការរបស់លោកហ៊ុនសែននេះគឺចង់ផ្ទេរអំណាចនាយករដ្ឋមន្ត្រីតទៅពុជពងវងត្រកូល ក្រុមដែលបានគាំទ្រតាមខ្ញុំស្ទុំមើលមានច្រើនយ៉ាងមានក្រុមលោកសខេងទាំងក្រុមផ្សេងផ្សេងទៀតសូម្បីតែក្រុមលោកទៀបបានក៏ទំនងជាមិនគាំទ្រដែរក្រុមម៉ែនសំអនក៏ទំនងជាមិនគាំទ្រដែរហើយមានក្រុមយុទ្ធមិត្តចាស់ចាស់របស់លោកហ៊ុនសែនមួយចំនួនទៀតដែលនៅក្នុងអាចិន្ត្រៃយ៍ក៏បន្តែអត់មានតួនាទីសំខាន់នៅក្នុងរដ្ឋាភិបាលតែបានដាក់កូនក្មួយរបស់ខ្លួនទៅតាមខេត្តនានាដឹកនាំជាអភិបាលខេត្តអភិបាលខេត្តរងក៏
យោធាក្តីតែព្រះអង្គបញ្ជាក់ថាហ៊ុនម៉ាណែតមានចរិតបដិការមិនខុសពីឪពុកឬស្លឹកឈើមិនជ្រុះឆ្ងាយពីគល់ឡើយខ្ញុំទីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនបាទលោកដេនីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងព័ត៌មានដែរយើងបានអញ្ជើញលោកបណ្ឌិតសូណារ៉ូលោកបណ្ឌិតសូណារ៉ូគឺជាអ្នកតាមដានស្ថានភាពអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សារបស់លោកនាយករដ្ឋមន្ត្រីផងថាតើសាររបស់លោកសខេងដែលជាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាផងនោះតើមានការខុសប្លែកគ្នាយ៉ាងម៉េចបានមានការចាប់អារម្មណ៍លើសាររបស់គាត់យ៉ាងដូចនេះបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសូណារ៉ូពីចម្ងាយទេបាទសូមជម្រាបសួរបាទលោកបណ្ឌិតយល់ចាំមិនដែរឃើញការឆ្លើយឆ្លងគ្នាច្រើនណាស់អំពីសាររបស់លោកសខេងនេះគឺថាមិនគ្រប់គ្រងផ្ទាល់ទៅលោកឈ្មោះហ៊ុនម៉ាណែតឬមួយក៏ការសម្រេចរបស់លោកហ៊ុនសែននោះទេក៏ប៉ុន្តែលោកហាក់បីជាបង្ហាញអំពីការគ្រប់គ្រងទៅលើការសម្រេចរបស់គណៈបកប្រជាជនកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាទៅវិញតើចំពោះស្ថានភាពនេះនឹងសារនេះតើលោកបណ្ឌិតមើលឃើញយ៉ាងម៉េចដែរបាទសូមជឿបាទអរគុណសូមជាបឋមសូមជម្រាបសួរប្រិមិត្តវិទ្យុអាស៊ីសេរីទាំងអស់បាទហើយថ្ងៃនេះអត់មានកាសដែរអញ្ចឹងសំឡេងវាដល់ផ្ទាល់អញ្ចឹងប្រហែលជាឮមិនច្បាស់ខ្ញុំប៉ុន្តែខ្ញុំឮច្បាស់បាទអរគុណឮច្បាស់អូអញ្ចឹងអូបាទយើងដឹងហើយលោកសខេងគឺជាមន្ត្រីដែលមានចរិតចាស់ទុំនយោបាយជាមន្ត្រីដែលមានលំនឹងក្នុងកិច្ចការនយោបាយផ្ទៃក្នុងគណៈបកដែលជាចន្ទុលទុកនៃការធ្វើនយោបាយដោយអារម្មណ៍របស់លោកហ៊ុនសែនព្រោះហ៊ុនសែនគាត់ដឹកនាំបានបែបអារម្មណ៍យប់ឡើងគាត់នឹកឃើញរឿងអីស្អែកឡើងគាត់លេងមកប្រាវទៅសិនណាហ្នឹងហើយអញ្ចឹងហើយរួចហើយកម្មគាត់ចាំមើលប្រតិកម្មគាត់ចាំមើលគេហៅថាសាធារណមតិនានាជំវិញបញ្ហាដែលគាត់លើកឡើងហ្នឹងរួចហើយគាត់កែកុនទៅតាមស្ថានភាពជាក់ស្ដែងទៅអញ្ចឹងយើងឃើញថាលោកសខេងគាត់គោរពគោលការណ៍របស់គណៈបកដែលគណៈបកប្រជាជនកម្ពុជាយើងដឹងហើយគឺមហាសន្និបាតឬសន្និបាតរបស់គណៈបកគឺជាស្ថាប័នកំពូលមិនមែនប្រធានគណៈបកទេប្រធានគណៈបកមិនស្ថាប័នកំពូលរបស់បកទេហើយក្នុងការសម្រេចតាមលក្ខន្តិកៈរបស់គណៈបកប្រជាជននេះគឺអ្នកដែលបេក្ខជននាយករដ្ឋមន្ត្រីត្រូវតែឆ្លងកាត់នៃការអនុម័តការយល់ព្រមពីសន្និបាតគណៈបកឬក៏មហាសន្និបាតរបស់គណៈបកហើយគណៈបកប្រជាជនកម្ពុជាកម្រធ្វើមហាសន្និបាតណាដោយសារมันមានការផ្លាស់ប្ដូរថ្នាក់ដឹកនាំអញ្ចឹងគេធ្វើធម្មសន្និបាតគណៈបកតែប៉ុណ្ណោះអញ្ចឹងយើងឃើញសន្និបាតកន្លងមកនេះគឺគណៈបកទាំងមូលបានសម្រេចក្នុងការបន្តជ្រើសរើសលោកហ៊ុនសែនជា
បេក្ខជននាយករដ្ឋមន្ត្រីមិនត្រឹមអាណត្តិនេះអាណត្តិបន្តបន្តដែលដូចគេថាអញ្ចឹងដើម្បីបន្តអំណាចផ្ដាច់ការរបស់គាត់នឹងគ្មានទីបញ្ចប់ហ្នឹងអញ្ចឹងនៅពេលដែលលោកហ៊ុនសែនគាត់មានគំនិតស្នើឡើងគឺគ្រាន់តែជាគំនិតឯកតោភាគីទេជាគំនិតទោះបីជាប្រធានក៏ដោយគ្រាន់តែជាគំនិតរបស់បុគ្គលម្នាក់គ្រាន់តែថាបុគ្គលនឹងមានឥទ្ធិពលមានអំណាចនៅក្នុងផ្ទៃក្នុងបកក៏ដូចជាផ្ទៃក្នុងប្រទេសកម្ពុជាអញ្ចឹងវាមានទម្ងន់ខ្លាំងវាមានទម្ងន់ខ្លាំងអញ្ចឹងហើយយើងឃើញថាពេលដែលលោកហ៊ុនសែនគាត់ប្រកាសអញ្ចឹងគឺអាមីអថោងអ្នកណតីទៅគឺថាតាមគ្រប់គ្រងភ្លុកទឹកភ្លុកដីវាបង្ហាញច្បាស់ថាអ្នកទាំងអស់នោះក៏ចង់មានការផ្លាស់ប្ដូរហ៊ុនសែនចេញដែរបាទនៃថាគេចង់បានបេក្ខជនថ្មីដែរអញ្ចឹងហើយគេប្រកាសគ្រប់គ្រងយ៉ាងលឿនក៏ប៉ុន្តែលោកសុខខេងគាត់ប្រកាន់គោលការណ៍បកយ៉ាងច្បាស់លាស់គឺគាត់មិនងាយនឹងសម្រេចរំលងទៅលើគោលការណ៍បកទេហើយគោលការណ៍បកដែលបានសម្រេចដែលឲ្យលោកហ៊ុនសែនបន្តជាបេក្ខជននឹងអញ្ចឹងគួរតែសរសើរថាលោកសុខខេងនឹងគាត់ជាមនុស្សមានគោលការណ៍បកជាងអ្នកដតីអ្នកដតីគាត់ទៅធ្វើនយោបាយតាមរបៀបផលប្រយោជន៍រត់តាមផលប្រយោជន៍រត់តាមគេហៅថាមុខតំណែងលោកតាមមុខមាត់នានាដើម្បីគ្រប់គ្រងគាត់ណាដើម្បីយកចិត្តយកខ្លើមដើម្បីកែងលោកថ្ងៃក្រោយទៅបានផលប្រយោជន៍បានលៀបសក្ការៈជាដើមអញ្ចឹងយើងឃើញថានេះគឺជាចំណុចមួយដែលយើងឃើញថាពេលក្នុងគណៈបកប្រជាជនកម្ពុជាក៏មានមនុស្សគោរពលក្ខន្តិកៈគោរពគោលការណ៍បកអីឲ្យបានច្បាស់លាស់ដែរហើយខ្ញុំឃើញថាភាពចាស់ទុំនយោបាយរបស់លោកសកខេងនេះអាចជាលំនឹងទប់មិនឲ្យគណៈបកប្រជាជនកម្ពុជាជាពិសេសថ្នាក់ដឹកនាំដែលលោកហ៊ុនសែននឹងធ្វើអំពើណាដែលវាដើរតាមអារម្មណ៍ខុសពីគោលការណ៍គណៈបកបានបាទអរគុណលោកបណ្ឌិតក៏ប៉ុន្តែមានការលើកឡើងមួយជ្រុងទៀតគេមើលឃើញថាអញ្ចេះគឺថាលោកបណ្ឌិតបានលើកឲ្យថាលោកសកខេងគាត់និយមជាមនុស្សចាស់ទុំម្នាក់ការគិតអីមានការសម្រេចចិត្តនឹងណោហើយនឹងសំប៉ែទៅលើគោលការណ៍បកជាចម្បងក៏ប៉ុន្តែការមើលឃើញផ្សេងទៀតថានេះជាការបង្ហាញមួយអំពីការប្រេះឆាធ្ងន់ធ្ងរនៅក្នុងផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាដែលគណៈបកកាន់អំណាចយូរឆ្នាំមកហើយនោះហើយមួយយ៉ាងមួយទៀតក៏ជាការបង្ហាញមួយថាទំនងជាមិនមានឬមួយក៏មិនចង់គ្រប់គ្រងទៅលើបេក្ខភាពនាយករដ្ឋមន្ត្រីគឺលោកហ៊ុនម៉ាណែតនឹងផ្ទាល់តែម្ដងចំពោះបណ្ឌិតពេញយល់ឃើញយ៉ាងម៉េចដែរបាទក្នុងរឿងនេះខ្ញុំមិនយល់ថាវាជាការបែកបាក់ធ្ងន់ធ្ងរទេពីព្រោះថាយាយអស់ទៅគឺឈ្មោះលោកហ៊ុនម៉ាណែតក៏បានគេឡង់សេគេទេសនាមជាបេក្ខជននឹងបដាបដាបដាដែរគាត់ថាមិនដែរប្រកាសជាផ្លូវការអញ្ចឹងហើយកន្លងក៏គេបានដឹងខ្លះហើយគាត់ថាវាមានការប៉ះទង្គិចរវាងការដឹកនាំរបៀបកៅថាអារម្មណ៍ជាមួយនឹងគោលការណ៍វាប៉ះទង្គិចអញ្ចឹងម្នាក់តំណាងឲ្យគោលការណ៍បកម្នាក់ទៀតតំណាងឲ្យអារម្មណ៍តែរបស់មេដឹកនាំដែលចង់ស្នើជាសេចក្តីផ្ដើមគំនិតនានាយ៉ាងលឿនយ៉ាងរហ័សហើយសេចក្តីផ្ដើមគំនិតធម្មតាគាត់ត្រូវធ្វើនៅផ្ទៃក្នុងគណៈបកមុនប៉ុន្តែអានេះគាត់លេងកណ្ដាលវាលេងកណ្ដាលសាធារណៈតែម្ដងដើម្បីគាត់សរុបទាញនៃការគ្រប់គ្រងហើយរួចហើយគាត់និយាយថាបេក្ខជននឹងមាន3-4-5នាក់ក៏ប៉ុន្តែម្នាក់គាត់បង្ហាញចេញមុខមកថាគាត់គ្រប់គ្រងភ្លុកទឹកពេញទំហឹងហើយគាត់ទៅស៊ើបសួរស៊ើបអង្កេតទឹកឃើញថាមានប្រជាពលរដ្ឋគ្រប់គ្រងឯណា7ក្រុមដែលគាត់បញ្ជូនទៅគ្រប់គ្រងពេញទឹកពេញដីអញ្ចឹងចំអញ្ចឹងគាត់ធ្វើឲ្យបេក្ខជនដតៃទៀតវាគ្មានតម្លៃអ្វីទេដាក់បេក្ខជនមកជួនកាលអ្នកខ្លះមិនតង្ហានឈោបេក្ខជនដើម្បីប្រគល់ប្រជែងផងវាព្រោះថាឈោមិនបើវាខុសនឹងឆន្ទៈរបស់ហ៊ុនសែនហើយហើយយើងដឹងហើយឆន្ទៈហ៊ុនសែនឆន្ទៈគឺសម្បើមកមិនត្រឹមតែលើសលុបនៅទីក្នុងគណៈបកអីគឺថាលើសលុបនៅក្នុងសង្គមជាតិទេឃើញហើយយើងគាត់ស្នើរឿងធ្វើច្បាប់នេះច្បាប់នោះមួយសប្តាហ៍ក្រោយគឺហើយសភាទាំងរដ្ឋសភាទាំងព្រឹទ្ធសភាទាំងក្រុមពិគ្រោះធម្មនុញ្ញសាធារណៈទីងម៉ងរបស់គាត់លោកចាំតាអនុម័តទៅតាមគាត់អញ្ចឹងហើយយើងឃើញថាបើសិនជាដឹកនាំតាមរបៀបទម្លាប់នៃការធ្វើអារម្មណ៍តាមទម្លាប់អំណាចអញ្ញាសក្ការមរបៀបអញ្ញារបស់មេដឹកនាំអញ្ចឹងវាដោយរំលងគោលការណ៍ជាក់ស្ដែងអញ្ចឹងវាមិនធ្វើឲ្យសង្គមមានស្ថិរភាពទេអញ្ចឹងហើយក៏លោកសាំអុកថូខេងដែលគាត់គោរពនីតិកោការនេះគាត់អាចទាញនៅអ្វីដែលពីការគេហៅថាអត្តនោម័តមកជាការសច្ចានុម័តនៃគោលការណ៍គណៈបកអាហ្នឹងក៏ជាការល្អម្យ៉ាងទៀតពេលក្នុងគណៈបកក៏អត់ទាន់បានសម្រេចជាផ្លូវការដែលថាលើកលោកហ៊ុនម៉ាណែតដែរដូច្នេះលោក
សកេងគាត់អត់អាចប្រកាសថាគាត់គ្រប់គ្រងបុគ្គលនឹងទេជាសាធារណៈទេគាត់អញ្ចឹងគឺនិយាយឃើញហើយគាត់ចេញមកគាត់គាត់និយាយថាគាត់នឹងគ្រប់គ្រងបេក្ខជនណាដែលបានគណៈបកនឹងលើកឡើងដោយជាផ្លូវការហើយគណៈបកដែលដឹកនាំដោយលោកហ៊ុនសែននឹងអញ្ចឹងគាត់ចង់មិនចង់គាត់ក៏បញ្ជាក់ថាគណៈបកនឹងដឹកនាំដោយហ៊ុនសែនហើយបើហ៊ុនសែនលំអៀងទៅកូនគាត់ហើយវាពិបាកបេក្ខជនណាដតីទៀតប្រៀបធៀបម្យ៉ាងទៀតយើងក៏ឃើញគុណភាពនៃការបេក្ខជនដែរនិយាយអស់ទៅគណៈបកប្រជាជនវាទៅជាគណៈបកបន្តសន្តតិវងហើយបែរជាបេក្ខជនសិទ្ធិកូនសោកខេងសូនហ៊ុនសែនកូនសាយឈុំកូនអញ្ចឹងវាជាគណៈបកដូចរាជានិយមទៅហើយឲ្យតឲ្យកូនកូនតឲ្យចៅអញ្ចឹងវាមិនមែនជាទាំងផ្ទៃក្នុងហ្នឹងគេឃើញតែមានតែរូបលោកម្នាក់ដែលគាត់មិនមានខ្សែស្លាយស្អីទេដោយអូនពាន់មនីរតន៍ហ្នឹងគាត់ជាឧបនាយករដ្ឋមន្ត្រីកាន់កិច្ចការសេដ្ឋកិច្ចហ្នឹងគាត់អាចជាបេក្ខជនមួយដែលលោកហ៊ុនសែនធ្លាប់បន្លយពាក្យហ្នឹងតាំងពីមុនមកមានតែគាត់ហ្នឹងមួយដែលអត់មានហៅថាខ្សែសន្តតិវងឬក៏ខ្សែឪដែលមានអំណាចខ្លាំងក្នុងគណៈបកក្រៅពីហ្នឹងសិតតែជាកូនជាចៅអញ្ចឹងយើងឃើញថាគណៈបកនេះដើរទៅតាមទម្លាប់មួយដែលគេហៅថាទម្លាប់នៃការស្នងមរតកតអញ្ចឹងវាមិនមែនជាគណៈបកដែលមានលក្ខណៈប្រជាធិបតេយ្យពិតប្រាកដទេបាទបាទអរគុណលោកបណ្ឌិតចំណុចមួយទៀតលោកបណ្ឌិតបានលើកឡើងថាការសម្រេចមួយចំនួននៅក្នុងការប្រកាសថ្មីៗតាមអារម្មណ៍នោះគឺថាមន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកប្រជាជនកម្ពុជានឹងមិនសូវជាពេញចិត្តទេអញ្ចឹងបាននៅពេលខាងមុខមានការប្រជុំពិសេសមួយនៅក្នុងគណៈចិនត្រៃនៃគណៈបកនេះតើលោកបណ្ឌិតគិតថាសមាជិកសំខាន់សំខាន់ទាំងអស់នឹងអាចមានសេចក្តីក្លាហានក្នុងការបដិសេធមិនទទួលយកបេក្ខភាពដែលដាក់នៅក្នុងដែលស្នើឡើងនៅក្នុងកិច្ចប្រជុំគណៈចិនត្រៃនៅពេលខាងមុខដែលមិនគ្រប់គ្រងទៅតាមអារម្មណ៍ការសម្រេចចិត្តតាមអារម្មណ៍ឬក៏មិនគ្រប់គ្រងទៅបេក្ខភាពផ្ទាល់លោកហ៊ុនម៉ាណែតផ្ទាល់តែម្ដងទេមើលទៅបាទខ្ញុំអត់គិតអញ្ចឹងទេពីព្រោះថាគណៈបកប្រជាជនកម្ពុជាគេចេះហៅថាសិល្បៈនៃការចែករំលែកដែរគេបានតែគេចែកគ្នាអញ្ចឹងមិនថាគេចែកគេមិនធ្វើការប៉ះទង្គិចគេគ្នាខ្លាំងខ្លារហូតដល់ថ្នាក់ហ្នឹងឯងម្យ៉ាងទៀតងាយស្រួលណាបេក្ខជនហ៊ុនម៉ាណែតនេះគឺជាមនុស្សដែរមានការអប់រំពុំពោះអីដែរគ្រាន់បើដែរហើយគេអត់ទៅថាវាមិនជា perfect ទេមិនទាន់មានបទពិសោធន៍ច្រើនក្នុងកិច្ចការរដ្ឋាភិបាលទេក៏ប៉ុន្តែវាជាបេក្ខជនដែរអាចឲ្យថ្នាក់ដឹកនាំទាំងឡាយរបស់គណៈបកប្រជាជននឹងសម្របសម្រួលគ្នាអញ្ចឹងពួកគេនឹងអាចមានការសម្របសម្រួលគ្នាជាបន្តទៀតក្នុងការចែកលេខអំណាចផ្ទៃក្នុងគណៈបកមួយដែលវាមានស្ថិរភាពគឺគណៈបកដែលចេះរំលែកផ្ទៃក្នុងនឹងឯងគណៈបកសង្គមជាតិកន្លងមកក៏មានការចែកលេខអំណាចផ្ទៃក្នុងបានល្អបន្ទាប់ពីបង្កើតមកឆ្នាំ2012មករហូតដល់ការបោះឆ្នោតប៉ុនក្រោយមកក៏បាត់លំនឹងទល្យភាពនៃការចែករំលែកអំណាចផ្ទៃក្នុងនឹងវាទៅជាការឈ្លោះចំនួនផ្ទៃក្នុងចែកគ្នារហូតដល់ធ្វើឲ្យគណៈបកបែកបាក់ក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាគឺគេមានទម្លាប់នៃការចែកផលប្រយោជន៍គ្នាក្រុមទាបាញ់នៅផ្នែកកោះកុងអញ្ចឹងទៅក្រុមសខេងនៅបាត់ដំបងព្រៃវែងអញ្ចឹងទៅក្រុមម៉ាន់សំអននៅខាងខេត្តកោះចេះខាងខេត្តស្វាយរៀងអញ្ចឹងទៅហើយហ៊ុនសែនខាងកំពង់ចាមអញ្ចឹងទៅអញ្ចឹងគេចែកគ្នាទាំងអស់ហើយឬហើយទោះបីជាហ៊ុនសែនដាក់បានបេក្ខជនហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក៏ត្រូវតែសងដល់តម្លៃខ្ពស់ណាមានអីដែលត្រូវតែចែកកូតាជាច្រើនជាឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងខ្លាំងខ្លាំងហ្នឹងទៅឲ្យកូនសោខេងទៅឲ្យកូនសាយឈុំទៅឲ្យកូនអស់លោកបតីទៀតអញ្ចឹងគេនៅរក្សាតុល្យភាពនៃបាឡង់អំណាចមិនអញ្ចឹងខ្ញុំជឿថាពួកគេមិនមានចំនួនអីធំធំទេគ្រាន់ណាគេរកវិធីនៃការចែកធ្វើយ៉ាងណាឲ្យវាមានតុល្យភាពនៃអំណាចផ្ទៃក្នុងហ្នឹងដើម្បីរក្សាស្ថិរភាពផ្ទៃក្នុងគណៈបករបស់គេអញ្ចឹងហើយខ្ញុំឃើញថាមិនមានចំនួនរហូតដល់ថ្នាក់ដែលគេចេញមកឯណាជំទាស់មួយហុំម៉ណែតទេបាទខ្ញុំអត់ឃើញអញ្ចឹងទេបាទបាទអរគុណលោកបណ្ឌិតចុះបើសិនជាគណៈបកការអំណាចដ៏ធំមួយហើយនឹងយូរឆ្នាំមកហើយបងនេះនៅតែបន្តគ្រប់គ្រងប្រទេសគ្រប់គ្រងបកតាមបែបបន្តវងតកូលអញ្ចឹងហើយបន្តចែកអំណាចបន្តបន្តគ្នាអញ្ចឹងតើប្រជាពលរដ្ឋកម្ពុជានេះនឹងរងគ្រោះបែបណាហើយពលរដ្ឋកម្ពុជាគួរតែធ្វើយ៉ាងម៉េចបើសិនជាការបន្តអំណាចតវងតកូលនេះมันបានផ្ដល់ផលប្រយោជន៍ពិតប្រាកដទៅដល់ប្រជាពលរដ្ឋហ្នឹងបាទ
បាទនេះជាសំណួរដ៏ធំហើយវាជាចំណោទដ៏ធំនៃបញ្ហាសង្គមជាតិយើងនាពេលបច្ចុប្បន្ននេះតាមពិតកម្លាំងប្រឆាំងកម្លាំងដែលមិនមែន CPP មានន័យថា non CPP គឺមានចំនួនតែងតែមានចំនួនច្រើនជាងកម្លាំងដែលគ្រប់គ្រងគណៈបកប្រជាជនជានិច្ចកាលតែម្ដងគ្រាន់តែថាបញ្ហារឿងការបង្រួបបង្រួមនៃកម្លាំងទាំងអស់នោះវាដូរចាប់ក្តាមដាក់ចំអេអញ្ចឹងវាពិបាកមែនទែនអញ្ចឹងហើយវាទាមទារការ leadership វាការដឹកនាំរបស់អ្នកដឹកនាំជំនាន់ថ្មីថ្មីហ្នឹងវាក្រំបើជាងហ្នឹងវាមិនមែនគិតតែពីផលប្រយោជន៍បាក់ពួកមួយក្រុមតូចហើយគួរតែរៀនសូត្រដែរមិនមែនថាលេងទេយើងគួររៀនសូត្ររបៀបនៃការចែករំលែកអំណាចទៅក្នុងណារបស់គណៈបកប្រជាជនកម្ពុជាគេចេះចែកគ្នាគេចេះធ្វើយ៉ាងណាដើម្បីឲ្យវាមានស្ថិរភាពទៅក្នុងគណៈបកមិនមែនយកការតស៊ូដណ្ដើមគ្នាយ៉ាងមិនមែនធ្វើតែតស៊ូទៅក្នុងឯងវាបែកចេញមកដល់ក្រៅហើយវាហៅតែប្រមាថនៀលស្មេះគ្នាយ៉ាងសាហាវគូខើជាទីបំផុតហើយអញ្ចឹងហើយវានឹងអត់នាំឲ្យគណៈប្រជាជាតិខ្មែរនឹងមានការរួបរวมគ្នាដើម្បីស្ដារប្រជាធិបតេយ្យបានឯអានឹងគឺជាការមួយដែលយើងឃើញថាវាជាការសោកស្ដាយជាទីបំផុតអញ្ចឹងខ្ញុំនៅតែមានសុតិទេនិយមថាបន្ទាប់ពីហ៊ុនសែនកូនហ៊ុនសែនមិនខ្លាំងដូចហ៊ុនសែនទេហើយក្មេងៗចំនួនក្រោយក៏មិនខូខើដូចហ៊ុនសែនដែរអញ្ចឹងយើងសង្គមខ្មែរនឹងអាចមានហៅថាដំណើរប្រជាធិបតេយ្យសឹមត្រឡប់មកវិញហើយមេដឹកនាំប្រឆាំងក៏ត្រូវចេះសិល្បៈនៃការរួបរวมនៃកម្លាំងដើម្បីធ្វើការតស៊ូមតិតស៊ូនយោបាយតស៊ូអំណាចដើម្បីឡើងគ្រប់គ្រងប្រទេសដែរក៏ប៉ុន្តែគ្រប់គ្រងប្រទេសមិនមែនតាមរបៀបចែកស្រុកគ្រប់គ្រងឬក៏ហៅថាចែកដីគ្នារស់ទេមានន័យថាបើឯងមានអញអត់ឯងមានឯងអត់អញរបៀបតស៊ូរបៀបហ្នឹងគឺគ្មានគណៈបកប្រជាជនណាគេសុខចិត្តទេពីព្រោះគេខ្លាចស្លាប់ដែរគេខ្លាចបាត់ទ្រព្យសម្បត្តិរបស់គេដែរអញ្ចឹងយើងត្រូវតែមានសន្តិនិននយោបាយចាត្រូវតែមានការគេហៅថាបង្កើននយោបាយទុកចិត្តគ្នាគុំធ្វើនយោបាយតាមរបៀបដឹកបញ្ឆេះដឹកកំដៅដឹកធំមិនអោយទៅបានប្រជាប្រិយភាពនឹងនិយាយសាហាវហ៊ុនសែនក្បត់ជាតិហ៊ុនសែនចុះហ៊ុនសែនចុះយើងនិយាយខ្លាំងហូហែតអស់ថ្ងៃណាមួយយើងទៅចូលទៅចរចាមួយហ៊ុនសែនគេថាអូលោកនេះចុះចូលមួយហ៊ុនសែនហើយលោកនេះដូរសម្លេងឯងដូរលោកនេះគឺចឹងយើងធ្វើនយោបាយគ្រាន់តែបិទបញ្ឆេះដើម្បីឲ្យសង្គមខ្មែរខ្ទេចខ្ទីឬក៏យើងធ្វើនយោបាយដើម្បីផ្សះផ្សាសង្គមខ្មែរឲ្យវាកាន់តែជឿនលឿនឡើងខ្ញុំជឿថាក្មេងៗចំនួនក្រោយមានមនុស្សល្អល្អច្រើនណាស់ដែលអាចផ្សះផ្សាគ្នាក្នុងនយោបាយចេះសន្តិនិកគ្នាចេះធ្វើសម្បទានចេះធ្វើផ្ដល់តម្លៃការគោរពគ្នាទៅវិញទៅមកគុំដើរតួនាទីជាហៅថាតួឯកនយោបាយហៅថាអ្នកដឹកនាំគឺជាព្រះអ្នកដឹកនាំមិនអាចប៉ះបានអ្នកដឹកនាំដែរគឺថាផោមក៏ក្អូកតែនិយាយពីភាសាសាមញ្ញចឹងលោកបណ្ឌិតផ្នែកវាទៅជាសង្គមផ្ដាច់ការដោយអត់ដឹងខ្លួនផ្ដាច់ការទាំងខាងប្រជាឆាំងប្រកាសដែលកម្មបកកាន់អំណាចទាំងអស់បាទលោកបណ្ឌិតទៀតដោះស្រាយយ៉ាងម៉េចបើសិនជាមេដឹកនាំសិតតែមាននិយមតាមលំដាប់ផ្ដាច់ការចឹងបាទបាទលោកបណ្ឌិតបើលោកមានប្រសាសន៍ពាក់ព័ន្ធនឹងកណ្ដាប្រជាថាមិនសូវជាចេះសាមគ្គីគ្នាហើយក្នុងការធ្វើនយោបាយនិងការតស៊ូមតិក្នុងផ្ទៃក្នុងជាដើមក៏ប៉ុន្តែធ្វើឲ្យមានការបែកបាក់ជាដើមចំក៏ប៉ុន្តែលោកបណ្ឌិតគិតថាការបែកបាក់នេះមកពីគណៈបព្វជិជនកម្ពុជានឹងកន្លងមកហ្នឹងប្រើអំណាចជ្រុលហួសហេតុគៀបសង្កត់ហើយនឹងអឺរ៉ុបពិធីសាស្ត្រគ្រប់ពិធីសាស្ត្រទាំងអស់ក្នុងការបំបែកបបាក់ឬមួយក៏ដាក់សម្ពាធឲ្យគណៈបកប្រឆាំងដើរដល់ចំណុចមួយថាចំណុចតច្រកទៀតហើយគណៈបកប្រឆាំងនឹងព្យាយាមរកគ្រប់វិធីដើម្បីតទល់នឹងស្ដារស្ថានភាពនេះវិញឬមួយក៏យ៉ាងម៉េចទេបាទបាទលោកមានប្រសាសន៍ណាសំណួរនឹងត្រឹមត្រូវណាពីព្រោះថាមួយជីវិតហ៊ុនសែនដើរតែបំបែកបបាក់តាំងពីគណៈបកសុនសានតាំងពីគណៈបកសុនសំពេចតាំងពីគណៈបកអង្គរហូតដល់សង្គមជាតិគឺគាត់ព្យាយាមគាត់ធ្វើគ្រប់បែបយ៉ាងទាំងអស់ព្រោះអញ្ញាហ្នឹងវាមិនខុសវាលោកលើកឡើងហ្នឹងមិនខុសទេគឺថាតតល់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាមានការតស៊ូអំណាចលំបាកណាស់ក៏ប៉ុន្តែវាក៏ជាកំហុសរបស់ផ្ទៃក្នុងគណៈបកដែលប្រឆាំងនឹងដែរគឺថាតែកនិច្ចការតាំងពីសម័យហ៊ុនសិពេចមកគឺមានចំនួនគ្នារវាងក្រមលោកសំរងស៊ីក្រមត្រង់សេរីវុឌ្ឍជាមួយនឹងសម្ដេចក្រមព្រះនឹងរហូតដល់ដេញលោកសំរងស៊ីចេញពីបបាក់អីចឹងទៅរួចហើយលោកសំរងស៊ីដល់កំហឹងក៏បែកទៅជាគណៈបកជាតិខ្មែរអើគណៈបកជាតិខ្មែរក្រោយមកដូរទៅជាគណៈបកសំរងស៊ីនឹងធ្វើឲ្យគណៈបកហ៊ុនសែនបែកជាពីរទៅហើយថាបែកជាពីរគឺដឹងតែហ៊ុនសែនឈ្នះបាត់ដែរឥឡូវនេះអញ្ចឹងដែរហើយទៅជាបង្កើតគណៈបកភ្លើងទៀនស្អីណាដើម្បីបែកចេញពីគណៈបកសង្គ្រោះជាតិអញ្ចឹងហើយបាទខ្ញុំចេញមកខ្ញុំប្រកាសរិះគន់រឿងហ្នឹងបា
ែរជាថាខ្ញុំនឹងចូលរួមបំបែកគណៈបកអត់ទេខ្ញុំថាអ្នកឯងបែកចេញហើយអ្នកឯងកុំស្វាស៊ីបាយហើយលៀបបាត់ប្រពេបើសិនជាអ្នកឯងមិនចង់បែកណៃទៅនិយាយឲ្យច្បាស់ថាគណៈបកនឹងមិនមែនជាគណៈបកតំណាងឲ្យក្រុមពួកខ្ញុំទេគណៈបកយកខ្លោតទុកពួកដែលបែកចឹងអញ្ចឹងបានយើងអាចគ្រប់គ្រងបានហើយការរួមរួមនឹងវាទៀមទាវាការលំបាកឲ្យគឺគណៈបកប្រជាជនជានិច្ចការលុកដៃបបាយក៏ប៉ុន្តែបើសិនជាបាទអរគុណលោកបណ្ឌិតដែលសារតែពេលវេលាយើងបានដល់ទីបញ្ចប់ទៅហើយក៏ប៉ុន្តែមុននឹងបញ្ចប់ខ្ញុំសូមងាកទៅគណៈបកប្រជាជនកម្ពុជាវិញបើសិនជាគណៈបកប្រជាជនកម្ពុជានៅតែបន្តកាន់គ្រប់គ្រងកាន់អំណាចបានយូរអង្វែងតទៅទៀតនោះតើគណៈបកផ្សេងផ្សេងទៀតមានឱកាសនឹងប្រកួតប្រជែងទេហើយប្រជាពលរដ្ឋនឹងទទួលបានសិទ្ធិពិតប្រាកដទោះបីជានៅក្នុងចំនួនក្រោយកូនលោកហ៊ុនសែនឬមួយក៏កូនពីណាទៀតមន្ត្រីជាន់ខ្ពស់ណាទៀតនៅក្នុងតកូលនៅក្នុងខ្សែគណបកប្រជាជនកម្ពុជាក៏ដោយចុះបាទសូមលើកឡើងបាទខ្ញុំមិនជឿថាគណបកប្រជាជនកម្ពុជាអាចកាន់អំណាចយូរអង្វែងរហូតទៅពីព្រោះថាសូម្បីនៅម៉ាឡេស៊ីដែលគណបកអ៊ុំណូដែលកាន់ចុង50ឆ្នាំហើយចុងក្រោយគង់តែមានពេលណាមួយគណបកហ្នឹងក៏ទៅចុះពីតំណែងចុះពីតែអញ្ចឹងហើយជាពិសេសគឺការផ្ទេរចរន្តពីហ៊ុនសែនដែលគាត់ប្រើអំណាចផ្ដាច់ការខូខើគាត់ប្រើអំណាចឆៅឆៅពេកតែដល់ចំនួនកូនកូនគាត់ខ្ញុំជឿថាពួកគេមិនមានកៅថាអំណាចប្រមូលផ្ដុំពេញលេងដើម្បីធ្វើកិច្ចការទាំងអស់ហ្នឹងដូចករណីពួកគេលើកលែងតែគេហ៊ានចាប់ចងគេហ៊ានកាប់សម្បត្តិអីសាហាវជាងហ៊ុនសែនបានអាចគ្រប់គ្រងប្រទេសបានតាមសម្រួលដូចគីមចុងអ៊ុនអញ្ចឹងគីមចុងអ៊ុនឡើងដោយអត់មានអំណាចដូចឪដូចអញ្ចឹងហើយត្រូវតែប្រើពីកូនខើបាទបាទសូមអរគុណលោកបណ្ឌិតដែលថាពេលវេលាបានមានកម្លាំងខ្ញុំបាទសូមជម្រាបលាលោកបណ្ឌិតតែប៉ុណ្្នេះសិនហើយសង្ឃឹមថាបានជួបគ្នានៅពេលក្រោយទៀតបាទអរគុណសូមជម្រាបលាបាទអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងចំនួនដីធ្លីដែលខេត្តកោះកុងឯនោះវិញបាទសាលាដំបងខេត្តកោះកុងបានសម្រេចបន្តសវនាការកាត់ក្តីសំណុំរឿងសកម្មជនដីធ្លី2នាក់គឺលោកស្រីផៅយើងនិងលោកស្រីសេងលីននៅថ្ងៃទី11ខែមករាឆ្នាំ2022ខាងមុខបន្តទៀតក្រោយពីបើកសវនាការអស់រយៈពេល3ម៉ោងនៅថ្ងៃទី8ខែធ្នូនេះបាទពលរដ្ឋនិងសកម្មជនដីធ្លីមកពីសហគមន៍មានចំនួនដីធ្លីចំនួន4នៅក្នុងខេត្តកោះកុងប្រមាណ77ដោយអ្នកបាននាំគ្នាចូលរួមតាមដាននិងតវ៉ាបិទផ្លូវនៅខាងមុខសាលាដំបងខេត្តកោះកុងពេញមួយថ្ងៃគឺនៅថ្ងៃទី8ខែធ្នូនេះដើម្បីទាមទារឲ្យតុលាការកាត់ក្តីដោយយុត្តិធម៌និងតម្លាក់ចោលបទចោទប្រកាន់ប្រឆាំងនឹងតំណាងសហគមន៍ដីធ្លីទាំងពីររូបនោះបាទពួកគេបានប្រមូលផ្តុំគ្នាលើកបដានិងស្រែកតវ៉ាឲ្យតុលាការផ្តល់យុត្តិធម៌ដល់តំណាងដីធ្លីរបស់ពួកគេបាទអាជ្ញាធរខេត្តកោះកុងបានដាក់រនាំងបដានិងមានកម្លាំងប្រដាប់អាវុធប្រមាណជា50នាក់ដើម្បីការពារនៅខាងមុខសាលាដំបូងខេត្តកោះកុងព្រមទាំងមានកម្លាំងស៊ីវិលចម្រុះច្រើនអ្នកផ្សេងទៀតបាទពុំមានការទូយ៉ាងណាពុំមានការផ្ទុះអំពើហិង្សាកើតឡើងនៅក្នុងការតវ៉ានោះឡើយទេហើយគិតត្រឹមម៉ោងផ្សាយនេះប្រជាពលរដ្ឋបាននាំគ្នារួមសាយទៅវិញអស់ហើយក្រោយពីតុលាការអនុញ្ញាតឲ្យអ្នកស្រីផៅយើងនិងអ្នកស្រីសេងលីនបានចេញមកផ្ទះវិញបាទលោកស្រីផៅយើងនិងលោកស្រីសេងលីនរងនៅរងការចោទប្រកាន់ថាបានញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងបរិហាគេជាសាធារណៈប្រព្រឹត្តទៅនៅមុខក្រសួងដែនដីនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019ហើយត្រូវបានតុលាការក៏ហៅឲ្យចូលបំភ្លឺនៅក្នុងសវនកម្មនៅថ្ងៃទី8ខែធ្នូនេះបាទលោកស្រីផៅយើងនិងលោកស្រីសេងលីនត្រូវបានគេស្គាល់ថាជាសកម្មជនដីធ្លីដ៏លេចធ្លោ2នាក់នៅក្នុងខេត្តកោះកុងដែលហ៊ានចេញមុខតវ៉ាទៀមទារោគដំណោះស្រាយពីក្រុមហ៊ុនស្គរអំពៅរបស់លោកអង្ញាលីយងផាត់ជាសមាជិកប្រសិទ្ធិរបស់គណៈបកប្រជាជនកម្ពុជានិងក្រុមហ៊ុនរបស់អង្ញាហេងហ៊ុយដែលមានប្រើគ្រឿងចាក់រំលោភយកដីធ្លីរបស់ពួកគាត់កន្លងមកបាទលើនេះដើម្បីជ្រាបច្បាស់អំពីស្ថានភាពតវ៉ារបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅខេត្តកោះកុងនោះយើងបានភ្ជាប់ខ្សែទូរស័ព្ទទៅលោកញ៉លភិបជាមន្ត្រីសម្របសម្រួលសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាដើម្បីឲ្យលោកបង្ហាញអំពីទិដ្ឋភាពនៃការតវ៉ានិងការវិវត្តជុំវិញរឿងក្តីនេះបាទសូមជម្រាបសួរលោកញ៉លភិបបាទបាទលោកញ៉លភិបឬខ្ញុំទេបាទបាទខាងបច្ចេកទេសកំពុងជីវអាឡូលោកញ៉លភិបឬខ្ញុំទេបាទបាទសូមជម្រាបសួរ
បាទតើចំនួនដីធ្លីការតវ៉ាប្រជាពលរដ្ឋនៅព្រឹកមិញនៅខាងមុខតុលាការក្រុងភ្នំតុលាការខេត្តកោះកុងព្រឹកមិញនេះសេចក្តីរាយការណ៍មកអំបញ្ញមិញនេះថាមិនមានការប៉ះទង្គិចគ្នាទេក៏ប៉ុន្តែការវិវត្តចុងក្រោយនៃសាច់រឿងនេះតើវាយ៉ាងម៉េចដែរលោកអាចជម្រាបជូនបានខ្លះៗទេបាទបាទនៅព្រឹកមិញនេះនៅថ្ងៃរសៀលចាប់ពីរសៀលម៉ោង 2:30 នាទីអ្នកស្រីផៅញើងនិងអ្នកស្រីស្រីលីនគឺជាតំណាងសហគមន៍ក្រុម175ដែលស្ថិតនៅស្រុកត្រែងអំបលខេត្តកោះកុងបានចូលខ្លួនមកនៅក្នុងសវនកម្មជំរុំជំរះនៃសាលាដំបងខេត្តកោះកុងហើយក្នុងនោះដែរមានប្រជាពលរដ្ឋមកពីចំនួន6សហគមន៍នៅក្នុងស្រុកត្រែងអំបលស្រុកបតុមសកលស្រុកថ្មបាំងបានចូលរួមមកគាំទ្រក៏ដូចជាទាមទារឲ្យតុលាការទម្លាក់ចោលនៅការចោតប្រកាន់គ្រប់បទចោតមកលើសកម្មជនដីធ្លីទាំងពីរអ្នកគឺអ្នកស្រីផៅញើងនិងអ្នកស្រីសេងលីនបាទហើយនៅមុខសាលាដំបងខេត្តកោះកុងមានរនាំងដែកហើយមានកងកម្លាំងប្រមាណជា50នាក់និងមានកងកម្លាំងដែលមិនស្លៀកពាក់ឯកសណ្ឋានហ្នឹងប្រមាណប្រហែលជា50នាក់ដែរហ្នឹងហើយហើយប្រជាពលរដ្ឋបានឈរនៅពីមុខសាលាដំបងខេត្តកោះកុងនិងចាំមើលស្ថាបនាការជំរុំជម្រះហើយរហូតដល់ម៉ោង 7:05 ដែលដល់ម៉ោងបញ្ចប់ដែលដល់ម៉ោងជាទូទៅម៉ោង5គឺជាម៉ោងដែលឈប់សម្រាកការងារគឺប្រជាពលរដ្ឋក៏បានស្រែកសន្ធឹកទៅតុលាការហ្នឹងសូមឲ្យតុលាការមេត្តាបើកសវនកម្មជំនុំជម្រះហ្នឹងដោយមើលម៉ោងមើលពេលវេលានៃការធ្វើការរបស់ទាំងស្ថាប័នរដ្ឋទាំងស្ថាប័នស៊ីវិលផងដែរបាទលោកញ៉ាល់ភាពប្រជាពលរដ្ឋដែលមកជួបជុំនៅខាងមុខតុលាការខេត្តកោះកុងនេះសរុបទៅមើលទៅប្រហែលជាម្ដុំ700ជាងអីអ្នកចម្ដាំតើពួកគាត់សុទ្ធតែជាមានសុទ្ធតែជាអ្នករងគ្រោះដោយដីធ្លីទាំងអស់ហើយមកពីប្រហែលជាប្រមាណសហគមន៍នៅក្នុងខេត្តកោះកុងដែរបាទប្រជាពលរដ្ឋដែលគាត់អញ្ជើញមកគាំទ្រក៏ដូចជាទីមទីឲ្យមានការទម្លាក់ការចោតប្រកាន់មកលើតំណាងរបស់ខ្លួនគឺជាអ្នកស្រីផៅញើងនិងអ្នកស្រីសេងលេងនឹងមកអំពីចំនួន6សហគមន៍មានសហគមន៍ក្រម175សហគមន៍766សហគមន៍197សហគមន៍843សហគមន៍129សហគមន៍នៀបស្័យនិងហេសហគមន៍ទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងស្រុកទាំង3ដែលខ្ញុំបានលើកមុននឹងបន្តិចនឹងបានហើយមានគ្នាចំនួនប្រមាណជា7-700នាក់បាទបាទក្រៅពីនេះឃើញសំណុំរឿងនឹងកើតឡើងតាំងពីឆ្នាំ2019ឯមកម្លេះយូរឆ្នាំហើយហើយហេតុអីបានជាសំណុំរឿងនេះមិនបានមិនអាចបញ្ចប់នៅពេលនេះបានហើយតើបន្ទាប់ពីដោះលែងឲ្យពួកគាត់បានត្រឡប់ទៅផ្ទះវិញនោះតើតំណាងអ្នកមានចំនួនដីធ្លីសហតំណាងសហគមន៍2អ្នកនេះនឹងត្រូវមកតុលាការវិញឬមួយក៏នឹងមានសម្រេចក្តីនៅពេលណាបន្តទៀតទេបាទបាទនៅក្នុងសវនកម្មជំនុំជម្រះនេះត្រូវបិទម៉ោងនៅម៉ោង5:32នាទីដោយសារតែប្រជាពលរដ្ឋនៅខាងក្រៅនឹងគាត់បាត់តំណែងរបស់គាត់ដោយសារតែហួសម៉ោងការងារហើយដូច្នេះគាត់ប្រងនឹងសម្រុកចូលទៅក្នុងបរិវេណសាលាដំបងរាជធានីភ្នំពេញប៉ុន្តែបន្តិចក្រោយមកម៉ោង 5:30 នាទីក៏ពួកគាត់បានត្រូវឃើញពួកគាត់បានចេញពីបន្ទប់សាវនាការដើរមកដល់មុខសាលាដំបងរាជធានីភ្នំពេញវិញពាក់ព័ន្ធជាមួយនឹងវិវាទដីធ្លីពាក់ព័ន្ធជាមួយនឹងបទចោទវាជារឿងដែលពេញនិយមទៅហើយសម្រាប់ព្រះរាជាណាចក្រកម្ពុជាដែលអាញាធិបតីពីថ្នាក់មូលដ្ឋានដល់ថ្នាក់ជាតិជាពិសេសមន្ត្រីកលកូច
ដែលរួមគំនិតគ្នាជាមួយនឹងមន្ត្រីរដ្ឋាភិបាលដែលមានតួនាទីធំធំនៅក្នុងជួររដ្ឋាភិបាលនៅក្នុងការរំលោភត្រៀនយកដីប្រជាពលរដ្ឋនិងដីសាធារណៈរបស់រដ្ឋដែលជាទ្រព្យសម្បត្តិដែលជាធនធានធម្មជាតិទាំងអស់ហ្នឹងជារឿងពេញនិយមហើយដែលគេប្រើបច្ចោតញុះញង់បង្កឲ្យមានភាពបឹកបោដល់សន្តិសុខជាតិសន្តិសុខសង្គមហ្នឹងគឺគេប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញទៅលើសកម្មជនដីធ្លីទៅលើសកម្មជនសិទ្ធិមនុស្សទៅលើសកម្មជនបរិស្ថាននិងសកម្មជនធនធានរួមទៀតរួមទាំងគណៈបកនយោបាយផងដែរបាទសូមអរគុណឥឡូវនេះតើពួកគាត់នឹងបន្ទាប់ពីបានវិលត្រឡប់ទៅផ្ទះហើយនឹងតើមានសកម្មជនដីធ្លីណាម្នាក់អាចជាប់បណ្ដឹងបន្តនេះទៀតទេឬមួយក៏គេផ្ដោតតែដំណើរសហគមន៍តែ2នាក់នេះទេសូមដល់ខ្លីតែប៉ុណ្្នឹងបាទនៅក្នុងនិយាយទៅកន្លែងក្រុមគោលដៅដែរសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាកំពុងតែប្រតិបត្តិការងារមាន11ខេត្តមានសកម្មជនដីធ្លីចំនួនជាង100នាក់ដែលកំពុងតែជាប់បណ្ដឹងអំពីបទញុះញង់បង្កឲ្យមានភាពបឹកបោហើយនៅក្នុងនោះនៅខេត្តកោះកុងយើងនេះគឺមាន12នាក់ហើយនៅកំពង់សោមជាប់ពន្ធនាគារថ្ងៃមុនហ្នឹង6នាក់7នាក់ជាងហើយនឹងនៅក្បត់ចោតច្រើនទៀតក្នុងគ្រប់ខេត្តគោលដៅគឺនៅមានច្រើនមែនតើគ្រប់នេះទាំងអស់ហ្នឹងហើយបាទបាទសូមអរគុណលោកញ៉ាល់ភិបដែលបានចំណាយពេលវេលាផ្ដល់បទសភាពាក់ព័ន្ធនឹងចំនួនដីធ្លីនៅក្នុងខេត្តកកុងនេះបាទជម្រាបលាតែប៉ុណ្ណឹងសិនបាទបាទសូមអរគុណបាទលោកដែលនេះកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពវិបត្តិដីធ្លីនេះដែរប្រជាពលរដ្ឋនៅតាមបណ្ដាសហគមន៍រងគ្រោះដីធ្លីនិងបាត់បង់ព្រៃឈើចំនួន24នៅតាមបណ្ដាខេត្តរាជធានីចំនួន15បាននាំគ្នាប្រារព្ធខួបលើកទី73នៃទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទីនៅឆ្នាំ2021នេះបាទពួកគាត់ថានេះគឺជាឱកាសមួយដែលអាចឲ្យពួកគាត់លើកឡើងនៅបញ្ហាដែលបានអូសបន្លាយដោយគ្មានដំណោះស្រាយជាច្រើនឆ្នាំមកហើយនាំឲ្យពួកគាត់បាត់បង់សិទ្ធិរស់រានមានជីវិតនិងសិទ្ធិបាត់បង់លំនៅឋានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគាត់បាទតាមគម្រោងប្រជាពលរដ្ឋនៅតាមសហគមន៍នឹងមានហែក្បួនលើកបដារួមទាំងមានពិធីសាសនានិងបំពុះដើមឈើទៀតផងបាទតាអាជ្ញាធរនឹងចូលរួមជាមួយនឹងពួកគាត់ដែរឬទេហើយតាសហគមន៍ដីធ្លីទាំងអស់និងសហគមន៍ប្រៃឈើនឹងឆ្លៀតយកឱកាសនេះលើកឡើងនូវបញ្ហានេះយ៉ាងម៉េចយ៉ាងដូចម្តេចខ្លះបាទលោករនាងនឹងបានស្ដាប់បទសម្ភាសន៍ជុំវិញរឿងនេះនៅក្រោយការផ្សាយរបស់យើងនៅពេលបន្តិចនេះបាទសូមអរគុណបាទលោកអ្នកកញ្ញាជាទីមេត្រីឥឡូវនេះយើងងាកមកបញ្ហាស្ថានភាពជំងឺ Covid-19 វិញម្ដងបាទមេរោគ Covid-19 បំផ្លាញថ្មី Omicron ដែលពិភពលោកកំពុងតែព្រួយបារម្ភនោះឥឡូវនេះបានឆ្លងរាលដាលដល់50ប្រទេសរួមទាំងប្រទេសជាច្រើននៅលើរួមទាំងប្រទេសជាច្រើននៅជុំវិញនិងជិតខាងប្រទេសកម្ពុជាផងបាទនៅពេលជាមួយគ្នានេះប្រទេសជាច្រើននៅតែរក្សាទុកបំរាមដែលហាមអ្នកធ្វើដំណើរពីប្រទេសចំនួន10នៃទ្វីបអាហ្វ្រិកដែលជាប្រភពនៃជំងឺនេះបាទក៏ប៉ុន្តែប្រទេសកម្ពុជាបានដកបំរាមនេះក្រោយដាក់បានមួយសប្តាហ៍បាទឥឡូវនេះយើងមានលោកមោងដារ៉េតអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអេស៊ីស្រីដែលលោកនឹងឡើងមកជម្រាបជូនលោកដានៀងអំពីស្ថានភាពវិវត្តចុងក្រោយនៃជំងឺ COVID-19 នេះបាទសូមជម្រាបសួរលោកដារ៉េតបាទបាទសូមជម្រាបសួរលោកសេចក្តីហើយសូមជម្រាបសួរលោកនាងទាំងអស់កំពុងតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីស្រីជាទីមេត្រីបាទបាទលោកដារ៉េតឥឡូវនេះគេកំពុងតែផ្ដោតអារម្មណ៍ខ្លាំងទៅដល់មេរោគបំផ្លាញថ្មីអូមីក្រុងក៏ប៉ុន្តែមុនដល់លោកដារ៉េតរាយការណ៍អំពីអូមីក្រុងនេះខ្ញុំចង់ឲ្យលោកដារ៉េតរៀបរាប់ដោយសង្ខេបត្រួសអំពីស្ថានភាពវិវត្តចុងក្រោយពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 នេះបាទសូមជម្រាបបាទអរគុណលោកសេចក្តីបណ្ឌិតនៅប្រទេសកម្ពុជាយើងដឹងហើយស្ថានភាពជំងឺ COVID-19 នេះទៅសួងសុខាភិបាលបានផ្សាយតួលេខទៀបរហូតមកហើយតាំងតែពីខែវិច្ឆិកាខែកញ្ញាមកម្លេះដូច្នេះនៅថ្ងៃនេះយើងឃើញតួលេខនេះក៏ចុះទៀបរហូតអ្នកឆ្លងឯងមានតែ14នាក់ឯងអ្នកស្លាប់នៅសល់តែត្រឹម4នាក់ឯងប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអ្នកដែលស្លាប់ដោយអ្នកនោះបានចាក់វ៉ាក់សាំងគ្រប់ដូសរួចទៅហើយនោះក៏ឃើញថានៅតែខ្ពស់គឺ50%ថ្ងៃនេះ4នាក់មាន2នាក់ចាក់
ក់វ៉ាក់សាំងរួច2អ្នកមិនទាន់ចាក់វ៉ាក់សាំងរួចអីចឹងដូច្នេះយើងឃើញតួលេខនេះនៅពោះហើយស្ថានភាពនៅតំបន់ក្បែរក្បែរយើងហ្នឹងក៏កំពុងតែកាត់ឡើងច្រើនគួរឲ្យកត់សម្គាល់នៅពេលដែលកម្ពុជារីកាទៀតប្រទេសវៀតណាមឯណោះមួយថ្ងៃមានជាង 13,000 អ្នកឯថៃម៉ាឡេអីហ្នឹងក៏មិនតិចជាង 4,000 អ្នកនៅក្នុងមួយថ្ងៃដែរបាទបាទលោកដារ៉ាចុះអំពីការពាក់ព័ន្ធនឹងសន្ទុះការចាក់វ៉ាក់សាំងដុសជំរុញវិញតើវាប្រព្រឹត្តទៅយ៉ាងដូចម្តេចដែររហូតមកទល់នឹងពេលនេះរហូតមកទល់នឹងពេលនេះនៅកម្ពុជាដុសជំរុញនេះហាក់បីដូចជាប្រព្រឹត្តទៅរៀងយឺតជាងការចាក់ដៃដុសទី1ទី2ព្រោះយើងឃើញចាក់ដុសទី1ទី2បានមកដល់ពេលនេះ1,500,000នាក់ហើយប៉ុន្តែដុសជំរុញទើបតែបាន2,500,000ទេបើយើងគិតទៅដុសជំរុញនេះគឺចាក់បានប្រហែលមិនដល់ 20% នៃចំនួនប្រជាពលរដ្ឋដែលត្រូវតែចាក់វ៉ាក់សាំងនៅឡើយទេបាទបាទចុះអាការពីអាដុសជំរុញនេះនឹងការចាក់វ៉ាក់សាំងទី1ទី2នឹងហើយបូកនឹងថែមអាដុសជំរុញតើវាមានប្រសិទ្ធភាពក្នុងការទប់ទល់ជាមួយនឹងមេរោគបំផ្លាញថ្មីអូមីក្រុងនេះយ៉ាងណាដែរទេលោកណារ៉េតបាទអរគុណបាទតាមពិតទៅអូមីក្រុងគឺជាមេរោគបំផ្លាញថ្មីកំថាល់ហើយវ៉ាក់សាំងចិនសំបីតែវ៉ាក់សាំងល្បីៗនៅអាមេរិកដូចជា Moderna Pfizer អីម្ចាស់ក្រុមហ៊ុនគេក៏បាននិយាយថាមិនអាចទប់ទល់នឹងអូមីក្រុងបានទេក៏ប៉ុន្តែវ៉ាក់សាំងរបស់គេនេះក៏គេកំពុងតែវិវត្តរកវ៉ាក់សាំងថ្មីមួយដែលគេនឹងចេញនៅក្នុងរយៈពេលប្រហែលជា1ខែកន្លះ Moderna ថាប្រហែលជា1ខែកន្លះPfizer អីហ្នឹងម្ដុំប្រហែលជាដើមឆ្នាំអីនឹងមានវ៉ាក់សាំងប្រភេទថ្មីដែលអាចទប់ទល់នឹងអូមីក្រុងនេះបានបាទបាទអរគុណតើបើសិនជាអូមីក្រុងនេះចូលមកដល់ក្បែររបងផ្ទះរបស់ប្រជាពលរដ្ឋហើយនោះតើពួកគាត់នឹងប្រឈមនឹងវិបត្តិយ៉ាងម៉េចហើយមួយក៏មានការទប់ទល់យ៉ាងម៉េចទេបាទមើលទៅបាទពាក្យថាចូលដល់របងផ្ទះនេះគឺជាពាក្យត្រឹមត្រូវហើយព្រោះយើងនៅអាស៊ីយើងមានប្រទេស3ហើយដែលមេរោគបំផ្លាញថ្មីអូមីក្រុងចូលដល់ហើយគឺមានប្រទេសថៃមានសិង្ហបុរីនិងម៉ាឡេស៊ីនៅក្បែរខ្មែរណាប៉ុន្តែខ្មែរយើងគឺមិនត្រឹមតែប្រហែលជាអាចមិនបារម្ភខ្លាំងពេកទេដោយសារតែដកបំរាមហាមប្រទេស10ពីអាហ្វ្រិកនៅទៅហើយដូច្នេះអនុញ្ញាតឲ្យអ្នកដែលធ្វើដំណើរពីនោះចូលមកប្រទេសកម្ពុជាអាចដែរដោយសារតែលោកហ៊ុនសែនប្រហែលជាគិតថាស្របតាមអ្វីដែលគឺមន្ត្រីអង្គការសហប្រជាជាតិអីប្រធានអង្គការសហប្រជាជាតិអីនិយាយដែរថាការដែលហាមការធ្វើដំណើរពីប្រទេសក្រៅអីវាជាអាចរើសអើងឬក៏យើងកំភៃអីពេកអីអញ្ចឹងដោយលោកជូបៃដិនអីធ្លាប់និយាយសាររបស់លោកហ៊ុនសែនថ្មីថ្មីក៏និយាយស្តីងនេះអញ្ចឹងមកកម្ពុជាដកបំរាមនេះចេញទៅវិញក៏ប៉ុន្តែវិធានការបង្ការគឺគ្មានអីក្រៅតែពី3កុំដូចរដ្ឋាភិបាលធ្លាប់ធ្វើហ្នឹងគឺពាក់ម៉ាស់លាងដៃរក្សាគម្លាតប៉ុន្តែរឿងថាថារក្សាគម្លាតបានប៉ុណ្ណាអីយ៉ាងណាអានោះយើងតាមដានបន្តទៅទៀតព្រោះដោយសារតែយើងឃើញនៅតែប្រពែប្រពូនគ្នាទេបាទបាទចុះពេលដែលក្រោយពីមានការប្រពែប្រពូនគ្នាបើសិនជាមិនអាចមានស្ថានភាពនេះវាមិនអាចគ្រប់គ្រងបានតើវាវិបត្តិនៃការឆ្លងមេរោគ COVID-19 ហ្នឹងហើយនឹងការដាក់ប្រទេសឲ្យមានប្រកដែលឡើងវិញនោះវានឹងជំរុញឲ្យចូលធ្លាក់ចូលក្នុងវិបត្តិ COVID-19 សារឡើងវិញក្រោយពីមានមេរោគថ្មីបំលែងថ្មី Omicron នេះផងនោះវារួមមួយក៏យ៉ាងម៉េចដែរបើតាមការលោកសារជឿឃើញតាមការពិតជាក់ស្ដែងគឺប្រទេសនៅលើពិភពលោកទាំងអស់មិនមានប្រទេសណាមួយដកបំរាមពីប្រទេសអាហ្វ្រិកទាំង10នៅឡើយទេលើកលែងតែប្រទេសកម្ពុជាមួយទេដែលដកបំរាមក៏ប៉ុន្តែអាចតែដោយសារតែមន្ត្រីសុខាភិបាលថាកុំអោយភ័យព្រួយបារម្ភអីពេកហ្នឹងយើងនឹងដឹងព័ត៌មាននេះច្បាស់ថាកម្ពុជានឹងទប់ទល់យ៉ាងម៉េចនៅក្នុងសន្និសីទសារព័ត៌មានមួយរបស់ខាងក្រសួងសុខាភិបាលកម្ពុជាដែលសហការជាមួយនឹងអង្គការសុខភាពពិភពលោកនឹងជជែកលម្អិតទៀតដូច្នេះយើងនឹងតាមដានបន្តទៀតអំពីវិធានការបង្ការនេះហើយប្រហែលជាមិនអាចនឹងវិលទៅរកសភាពដើមនៃការបិទប្រទេសអីឡើងវិញទេព្រោះយើងដឹងហើយនៅពិភពលោកយើងមានជំងឺនេះឆ្លងដល់ប្រទេស50ទៅហើយហើយរដ្ឋនៅអាមេរិកនេះឆ្លងដល់19ប៉ុន្តែភាពប្រក្រតីដូចនៅមានធម្មតាដោយសារតែមានវ៉ាក់សាំងប្រកែពីមុនមកខ្លះដែរបាទរ៉េតតែបានរៀបរាប់អំពីស្ថានភាពចុងក្រោយនៃជំងឺ COVID-19 ទៅពេលនេះបាទជម្រាបលាតែប៉ុណ្្នឹងសិនបាទអរគុណបាទសូមជម្រាបលាបាទលោកដានកញ្ញាជាទីមេត្រីចំពោះលោកដានៀងដែលកំពុងតាមដានស្រាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈរលកធារកាខ្លីឬ Shortwave